ប្រព័ន្ធអស់បន់យូរឆ្នាំមកហើយនឹកពេកធ្វើរូបប្រព័ន្ធពីស៊ីលីកូនដាក់ក្នុងផ្ទះទុកដេកមើលតែម្ដងបណ្ឌិតជាស្នេហាស្មោះស្មោះណាបងប្អូនបាទបរិសុទ្ធជាតន្ត្រីម្នាក់ដែលបាត់បង់ភារកិច្ចរបស់ខ្លួនអំឡុងពេលពីបាត់កូវីដ-19បានចំណាយប្រាក់ប្រមាណជាង 20 ប្រាក់មើលរូប៊ីស្មើនឹងប្រមាណជាង3000ដុល្លារដើម្បីសង់រូបតុក្កតាស៊ីលីកូនដោយនឹងភារកិច្ចរបស់លោកពិតតែម្ដងបើលោកតាប៉ាសសេនឌីលីយ៉ាអាយុ66ឆ្នាំជាមន្ត្រីបាស៊ីវិលចូលនិវត្តន៍ម្នាក់បានចំណាយប្រាក់រាប់ពាន់ដុល្លារដើម្បីធ្វើរូបតុក្កតាស៊ីលីកូនដ៏ធំប៉ុនមនុស្សជាមួយរូបរាងនិងមុខមាត់ដូចទៅនឹងភារកិច្ចរបស់លោកដែលមានឈ្មោះថាបាគឺអ៊ីនត្រានីបេះបាត់ដែលលោក ស្រីដែលទទួលបានរង្វាន់អ្នកភាពឬក៏ទទួលមរណភាពការពីថ្ងៃទី4ខែឧសភាឆ្នាំ2021កន្លងទៅនៅក្នុងវ័យ56ឆ្នាំបើការឃ្លាតចាកឆ្ងាយគ្មានថ្ងៃវិលត្រឡប់របស់ប្តីប្រពន្ធវ័យចំណាស់មួយគូនេះគឺពោពេញទៅដោយភាពសោកសង្រេងជាខ្លាំងដោយសារព្រះរាជារបស់លោកតាបាតាប៉ាសគឺលាចាកលោកតាឯងគត់នៅក្នុងមន្ទីរពេទ្យ ខណៈដែលលោកតាត្រូវបង្ខំចិត្តធ្វើជាតលិស័កនៅផ្ទះអំឡុងពេលកំពុងផ្ទុះឆ្លងរលកទី2នៅជំងឺកូវីដ-19នៅក្នុងប្រទេសរបស់ខ្លួនបាតុបីជាយ៉ាងណាក៏ដោយមកទល់ពេលនេះលោកតាហាក់លែងមានអារម្មណ៍ឯកាដោយមុនទៀតហើយខណៈដែលរូបចម្លាក់របស់លោកយាយអ៊ីនត្រាលីបានធ្វើឡើងរួចរាល់នឹងបានដាក់អង្គុយលើសាឡុងក្នុងផ្ទះ ដែលជាកន្លែងលោកយាយចូលចិត្តអង្គុយថែមទៀតផងបាននេះជារឿងដែលថាស្នេហាស្មោះស្មោះណាបាទតួប្រពន្ធស្លាប់យ៉ាងណាក៏ដោយបាននៅតែស្រឡាញ់ដល់ថ្នាក់ចំណាយលុយ3000ដុល្លារដើម្បីបាទធ្វើរូបតុក្កតាស៊ីលីកូនធ្វើពីស៊ីលីកូនធ្វើរូបដូចជាប្រពន្ធរបស់ខ្លួនដាក់នៅក្នុងផ្ទះបាននេះជារឿងដែលថាពិតជាមិនគួរជឿហើយបាននេះជាការស្រឡាញ់ស្មោះស្មោះណាចំពោះលោកតា ស្លាញ់តែលោកយាយទោះតែលោកយាយស្លាប់ក៏ដោយនោះបាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណបាទសូមជម្រាបលា